ពួកគាត់ទាំងពីរនាក់ហ្នឹងបងសេនីហើយនឹងបងហើយវាសាហ្នឹងស្រឡាញ់គ្នាតាំងពី2ឆ្នាំមុនតែនិយាយទៅយើងមានរឿងបងស្រីច្រើនមែនតែនតែគាត់ថាខ្ញុំលក្ខអ្នកអស់គ្នា2ឆ្នាំជាង3ឆ្នាំអញ្ចឹងអើយមកប្រាប់មួយថ្ងៃវាអត់អស់ទេអញ្ចឹងក្នុងពិធីជាប់ពាក្យរបស់ idol ទាំងពីរនាក់មាន idol ពីរនាក់នេះទៅចូលរួមពេលហ្នឹងយើងអត់ដឹងណាយើងជាមើលគាត់ថាអង្ប្រូអង្ស៊ីបងប្អូនអញ្ចឹងទៅបាទប៉ុន្តែបច្ចេកទេសគាត់ប្រាំងដូចបងបងពីរនាក់នេះយើងអត់ដឹងទេដោយសារគេល្បីថាអូនទាំងពីរហ្នឹងមានស្នេហានឹងគ្នាឬអីចឹងតែរឿងនេះជាការពិតឬក៏អត់ខ្ញុំគិតថាពួកគាត់គិតអញ្ចឹងដោយសារតែជំរាបសួរបងប្អូនអរគុណសូមគោរពមកកាន់វីដេអូថ្មីរបស់ខ្ញុំបាទភីត្រូវម្ដងទៀតបាទអូខេបងប្អូនអរគុណសូមគោរពមកកាន់វីដេអូថ្មីយើងខាតជួបគ្នាយូរហើយខ្ញុំដូចជាຕົកបងប្អូនចោលដូចជាចូលចុងមួយខែបាទខ្ញុំខាងធ្វើវីដេអូនៅលើ channel YouTube របស់ខ្ញុំនឹងឥឡូវយើងវិលមកវីដេអូថ្មីឥឡូវយើងចូលមកកាន់ប្រធានបတ်របស់យើងម្ដងបាទថ្ងៃនេះគឺថាមិនថានៅក្នុង Facebook TikTok បាទមកឃើញតគាត់ពីអ្នកហ្នឹងបាទគាត់ពីអ្នកណាគេបងប្អូនតែឃើញខ្ញុំបាច់និយាយបងប្អូនដឹងថាគាត់ពីអ្នកណាគេដែរបាទនិយាយទៅគឺគាត់គឺជា idol ខ្ញុំយូរហើយបាទបងហេងវិសាលឥឡូវនេះគឺមិនមែនបាយធ្លាយទេគឺលក្ខណៈថាចេញមកដោយស្របបាទគឺបងហេងវិសាលជាមួយនឹងបងស្រីនីបាទគឺបានធ្វើពិធីភ្ជាប់ពាក្យបាទក៏ក្រើកតែម្ដងបាទតែឥឡូវថ្ងៃនេះគឺខ្ញុំមកហ្នឹងគឺខ្ញុំមិនមែនមកនិយាយពីរឿងពិធីភ្ជាប់ពាក្យរបស់គាត់មួយទាំងមូលនោះទេយើងអត់មានសេចក្ដីទៅនិយាយរឿងហ្នឹងឯងព្រោះអីរឿងហ្នឹងយើងដឹងដល់អ្នកគ្នាឯងតែថ្ងៃនេះគឺយើងមក reaction ទៅកាន់វីដេអូចាស់របស់គាត់មួយដែលវីដេអូនោះគឺសារព័ត៌មានម្នាក់ទៅសម្ភាសន៍របស់គាត់ទាំងពីរនាក់ហើយពេលដែលសម្ភាសន៍ហ្នឹងគឺបងអ្នកសារព័ត៌មានហ្នឹងគឺគាត់សួរចំចំហ្មងបាទអត់ដឹងថាបងខ្ញុំបានថាអត់ដឹងថាបងអ្នកសារព័ត៌មានហ្នឹងគាត់ដឹងរឿងហ្នឹងតាំងពីយូរមកហើយឬក៏គាត់អត់ដឹងទៅឬក៏គាត់សួរប្រយោលឬក៏គាត់មិនខ្ញុំអត់ដឹងទេបាទតែនៅក្នុងវីដេអូដែលខ្ញុំចង់ទៅ reaction ទៅហ្នឹងគឺគាត់សួរចំចំហ្មងពួកគាត់ទាំងពីរនាក់ហ្នឹងបងសេនីហើយនិងបងហើយវាសាហ្នឹងស្រឡាញ់គ្នាតាំងពី2ឆ្នាំមុនបាទហើយមកដល់ពេលនេះគាត់ត្រឹមតែ public ថ្ងៃហ្នឹងហ្នឹងហើយអូខេអ្នកទាំងអស់គ្នាឥឡូវគឺយើងចាប់កម្មវិធីហើយបងអរគុណអរគុណអ្នកទាំងអស់គ្នាមែនតើនិយាយទៅយើងមានរឿងបកស្រាយច្រើនមែនតើតែគាត់ថាមានរឿងបកស្រាយខ្ញុំលក្ខអ្នកអស់គ្នា2ឆ្នាំជាង3ឆ្នាំអញ្ចឹងអើយមកប្រាប់មួយថ្ងៃវាអត់អស់ទេអញ្ចឹងនឹងថ្ងៃហើយអរគុណអ្នកទាំងអស់គ្នាមែនតើសម្រាប់ការស្រឡាញ់ការ support ការផុសពួកខ្ញុំអត់តន់បានមើលអស់ទេនិយាយទៅច្រើនមែនតើទុំចាប់កម្មវិធីអញ្ចឹងណាហឺអត់ដឹងនិយាយមកអូយគេធ្វើដូចអួនជានឹងហ្នឹងហើយអញ្ចឹងថ្ងៃហ្នឹងយើងទៅ reaction ទៅវីដេអូបងសាពុំមានម្នាក់បានជាពីអ្នកគាត់ហ្នឹងហើយអំឡុងពេលហ្នឹងគឺគាត់កំពុងតែ private ហ្នឹងហើយថាតើពេលដែលគាត់កំពុងតែ private មានអ្នកគ្នាគាត់ហ្នឹងអត់ឲ្យ fan fan ដឹងឬក៏អត់ឲ្យញុំដឹងដែលញុំជា fan របស់គាត់ដែរអត់ឲ្យពួកយើងដឹងហ្នឹងគាត់និយាយជាម៉េចជាមួយអ្នកសាពុំមានថ្ងៃចង់សភាអូនតិចទៅក្នុងរឿងរ៉ាវមួយចំនួនអញ្ចឹងអូនដោយសារគេល្បីថាអូនទាំងពីរហ្នឹងមានស្នេហានឹងគ្នាឬក៏អីអញ្ចឹងតើរឿងនេះជាការពិតឬក៏អត់ខ្ញុំគិតថាពួកគាត់គិតអញ្ចឹងដោយសារតែពួកខ្ញុំបានថតរឿងមួយគ្នាអញ្ចឹងណាបងអញ្ចឹងជាធម្មតាយើងថតរឿងមួយគ្នាយើងមានភាពស៊ីចង្វាក់គ្នាអញ្ចឹងទៅអញ្ចឹងពេលខ្លះធ្វើឲ្យពួកគាត់គិតថាអូមើលទៅស្វីតតែចង់ឲ្យអញ្ចឹងដែរនៅក្នុងជីវិតប៉ាត់អីអញ្ចឹងណាប៉ុន្តែក្នុងជីវិតប៉ាត់ក៏ស្វីតអញ្ចឹងដែរប៉ុន្តែសិស្សច្បងសិស្សប្អូនមិនរួមកាយទៅបាត់ថ្ងៃណាមួយយើងបាក់ចិត្តស្រឡាញ់គ្នាឬក៏អីគិតមិនវិញខ្ញុំគិតថាដូចជាអត់មានបញ្ហាប៉ុន្តែអានឹងលឿអនាគតអនាគតណាគេមិនមើលឃើញទេត្រូវឯងបងហ្នឹងហើយអូខេណាស់ចូលតបងស្រឡាញ់មួយបងស្រីនៅខាងក្រោយដែលកំពុងមើលកាមេរ៉ាហ្នឹងថាបានចិត្តតែមើលឃើញនឹងអស់អនាគតស្រីនឹងអូនហ្នឹងហើយហ្នឹងហើយចូលឧទាហរណ៍ថាថ្ងៃណាមួយបើថាយើងស្រឡាញ់គ្នាមែនទេតើយើងអាចនឹងចូលរួមការឆាប់ឆាប់ឬក៏អត់ថ្ងៃណាមួយបើយើងបាក់ចិត្តស្រឡាញ់គ្នាមែនទេតើបើតែផលឲ្យបងសម្រាប់ខ្ញុំខ្ញុំគិតថាជាធម្មតាយើងខ្មែរហ្នឹងហើយអញ្ចឹងតើស្រឡាញ់គ្នាយើងត្រូវថាប្រព្រឹត្តតាមប្រប្រៃប្រប្រៃនៃខ្មែររៀងភ័យញ័រមកអញ្ចឹងណាបងអញ្ចឹងយើងអាចចោលបានទេគេណែដូតារបស់យើងប្រប្រៃនៃយើងមិនខ្មែរស្រឡាញ់គ្នាយើងត្រូវតែធ្វើអញ្ចឹងហ្នឹងហើយអូនប៉ុន្តែអនាគតយើងមើលអត់ទាន់ឃើញបាទគាត់ពេលដែលគេសម្ភាសគាត់អំឡុងពេលដែលគាត់កំពុងតែ private ហ្នឹងគាត់មើលដូចអត់ភ័យធម្មតាហើយយុតិគឺខ្ញុំសុំតសាលចេញពីទឹកចិត្តតែម្ដងបាទគឺគាត់បកកែប្រែវាខ្លាំងមែនតើទាំងការបណ្ដេថាតការជួបគ្នាទាំងការដើរជាមួយគ្នាតការញ៉ាំអីជាមួយគ្នាទាំងអ្វីគ្រប់យ៉ាងដែលគាត់ចេញក្រៅមកឲ្យជួប fan ជួបអីឬពេលគាត់ធ្វើវីដេអូធ្វើអីអញ្ចឹងខ្ញុំចេះឆ្ងល់ថាម៉េចបងហេងឧស្សាហ៍មិនសូវថតរឿង
miền tu sài xê như là gọi mất những trẻ chơi hoa hay những trăm mơ và tái về đời những mơ để đôi chỉ bị tạo sao bỏ miền chứ nó khi còn sài mong cứ những ó tập còn mình sài hiện tế còn đóng phong hiện tế tại tem cá bắt tới mình đôi những cá cất tế cứ quật bên này thả quật prang giếng hồ nào khnề nè ngày chừng là những tranh prang ở đây ok nào bọn nào khnề chừng bị đói này bán chào bởi hay những trong hiệp thả phụ quật giếng của giếng đồ làm quật bà giếng sài như ngắt ngắt hay đập về cho biết móc tu bừng bỏng mà cũng đôi cú sài khá sáng hết sáng sáng ba chluk nữa sáng sáng ba bay sáng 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 ba clutch chong miên ra mặt lạc luôn sáng sáng tìm ba chẳng gửi all day ong ong hơi em yung per ram mùi tay chị bụt yung miên nằm ở đông tay hay yung rơ lại cô chị bụt yung mình nhẹ để yung cơ thà sạ xóm hay yung để yung tê nhung lỡ sáng sáng là lỡ mẹ anh sẽ đai bên off TikTok mà off Facebook mà khơi để pin nhẹ quá đứng miên ram tha cận đai anh ai ca chẳng có nào khi xa được chung giờ chăm tất nhung chiếc mình phòng mà đã single hay ai đứng xa hà nó cứ nhung ở sẽ cất tì à là nhung xong dễ chung video này tới bật xua tam thuần tới nhung bạch lại bỏ xe chờ này bộ bôn tầng ở khi này cô đang ở dụ bật bọc cho mấy nhung Petro thơ video bộ màn chân nam ơn đi à là nít cứ bị quan mà phải pin nít khi mà dụ đọc đọc hiểm chân nam chỗ đọc mỗi chân nam ấy chẳng ai đứng xa hà nó cứ nhung lại là tham nhưng mà sơ dồn hay còn nhưng mà sơ bản này thà dừng ở toàn tròn đài chẳng bọn nào khá phối bọn nào khá vì đó cứ thôi nó không chạm bị bọn nó phải bì bà phải bì ní hay khi chúng tập tài dụng đọc vào mỗi chân tế bởi sơ nó khi chúng dạy đường xe hai chờ anh tới vì ở lò cũng rồi đọc mấy cái mình xem chết tháng nhưng mà không bê nhưng mình tự dạy đường xe hai lò cứ nó không bị thi cho bị rồi bỏ ai đó tụi pin nhé mình ai đó pin nhé ní tới chỗ rúm hay rụp quát phó thầm mà máu nghe ban bởi rồi khê lại chuyện bà bảo con cận mơ nâng ạ bây giờ chúng ta đứng lên dương chỉ mơ có thang bởi rồi anh xí bóng bóng lên dân tầy bà bỏ tay bây giờ ta có prang định bóng bóng bình nạn đi chúng ta đứng thế bởi xin chỉ phên phên bỏ bóng xí mà nạ nạ đứng thả rừng bộ quật bình nạ ở xí nhầm lớn đó xong vạn nạ bóng bóng đó khá nạ cảm ơn lưu bị tổ ní xong chú rẻ trên phòng bà mình vị tổ nạp nha mọi nhóm reaction bạch liên bình năng mong ok nhóm dưới lấy nhóm khá ta khá dương bóng bóng dương hay tổng nhóm mà nạ đai chạy chạy bóng xị chứ nè mình vị tổ ấy thở nhóm reaction tiết ai cảm ơn lưu bị tổ nị bàn tức chung bạc Petro xong gồm rộp chùm rịp liên chụp nhóm bạn lưu bị tổ cài bye bye.